សួស្តីបងប្អូនប្រង់ប្រយ័ត្ននិងត្រៀមខ្លួនទាំងអស់គ្នាប៉ុន្មានថ្ងៃនេះនៅកម្ពុជាអាចចុះត្រជាក់២ព្រឹកនិងយូបសីតុណ្ហភាពធ្លាក់ចុះត្រឹម19អង្សាគណៈធនធានទឹកនិងអតនយុមនៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2023នេះក៏បានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី22ដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2023បានដូចខាងថាកម្ពុជាទទួលអតិពលពីត្រំណងសំពីខ្ពស់ចិន នឹងខ្សោមូសមូសសំអេសានក្នុងកម្រិត២មជុំបាទជាស្ខ្សែគឺកម្រិត២ស្ខ្សែតែមជុំបាទស្ថានភាពបែបនេះនឹងធ្វើឲ្យទីមួយតំបន់ត្នេបកណ្ដាស្តណ្ធភាពអបអបរមាមានចាប់ពី20ទៅ22អង្សាសេស្តណ្ធភាពអតិបរមាមានចាប់ពី32ទៅ34អង្សាសេប៉អាចមានព្រៀងឃ្លាតិចតួចនៅថ្ងៃទី26ដល់ថ្ងៃទី27កុម្ភៈស្តណ្ធភាពអបបរមា ចូលត្រជែកបន្ថែមចោះចាប់ពិចារណា2ទៅ3អង្សានៅពេលវេលាប្រឹកនឹងជួបបន្ថែមបតិទី2តំបន់គពងរៀបសន្តិភាពអបអបរមាមានចាប់ពី19ទៅ21អង្សាសេបសន្តិភាពអតិបរមាមានចាប់ពី32ទៅ34អង្សាសេនៅថ្ងៃទី26ដល់ថ្ងៃទី27កុម្ភៈសន្តិភាពអបអបរមាអាចចោះត្រជែកបន្ថែម ក្នុង gelang ចាប់ពី3ដល់4អង្សា C នៅពេលប្រាក់និងពេលយប់លេីឡងតដាខ្សាល់បក់ក្នុងកម្រិតមជ្ឈុំទី3តំបន់មាត់សមុទ្រសតនភីបអបបរមាចាប់ពី20ដល់22អង្សាសតនភីបអតិបរមាចាប់ពី30ដល់32អង្សា C អាចមានព្រិងឃ្លាក់ទិញទួចប៉ុណ្ណោះអាស្រ័យដូចបានជម្រាបជូនខាងលើសូមបងប្អូនសាធិណជនជ្រាបពីព័ត៌មាន ជិះផ្សេងបងប្អូនសមមេត្តាប្រងប្រជាតចម្ពោះកូនក្មេងចុយតូចនិងមនុស្សចាស់ផ្ដាជួងនៃបញ្ហាគ្រុនបដាសាយជាដាមពលថាដល់ពេលដែរបាកាសធាតុច្រោជាក់បខត់ជិមានបាបដាសាយឬក៏មានការគ្រុនក្តៅហៅចាំទៅឈ្នះសុំបងប្អូនបងប្អូនគ្នាមេត្តាប្រងប្រជាតអមមិនតែនបាទប៉រមេននេះដែរគឺមានតែប៉ណ្ណេះទេបាសមអគុណសុំជួយ